បាទពីមុនមកយើងយកសាលាមកប្រើទូភ្ញាស់ដូចថាចាប់ពីព្រលឹមឡើងរហូតដល់ល្ងាចយើងប្រើអត់បានទេដល់ឥឡូវនេះយើងអាចប្រើបានបាទប្រើដោយសូឡាពន្លឺថ្ងៃភ្លើងរត់បាទនេះយើងអាចប្រើបានអញ្ចឹងណាបាទយើងអាចប្រើបានអញ្ចឹងបើសិនជាយើងភ្ជាប់អាគុយទៀតយើងអាចប្រើដល់ទៅ24ម៉ោងអានេះយើងអត់មានប្រើអាគុយទេយើងប្រើបានមួយថ្ងៃបាទយើងប្រើបានមួយថ្ងៃដល់ពេលយប់ខ្ញុំមានសូឡាមួយទៀតសកួរជាមួយអាគុយនេះបាទខ្ញុំសកួរយប់មួយទៀតចានេះខ្ញុំប្រើថ្ងៃបាទដល់ទីអាមួយនេះខ្ញុំបញ្ចូលអាគុយទុកយប់សម្រាប់ដល់អស់ពលឺថ្ងៃខ្ញុំបន្តប្រើនេះអញ្ចឹងគឺខ្ញុំអត់មានប្រើភ្លើងរត់ទេព្រោះបើសិនជាណាយើងប្រើភ្លើងរត់ច្រើនគឺខ្ញុំពងមន់វាអត់ចំណេញទេគឺវាខាតបាទនេះកំពុងដំណើរការចឹងទូភ្ញាស់ត្រូវការភ្លើង24ម៉ោងលើ24ម៉ោងអញ្ចឹងយើងសិក្សាមើលថាអាចប្រើសូឡាបានដោយពលឺថ្ងៃយើងចំណេញពីមុនមកយើងប្រើអត់កើតទេបាទយើងប្រើបានតែ2ម៉ោង3ម៉ោងសូឡានឹងត្រូវអស់ដល់ឥឡូវអត់ទេឲ្យតែមានពលឺថ្ងៃគឺប្រើបានរហូតបាទអញ្ចឹងខ្ញុំដំណើរការបើសិនជាចង់បានអាចតាក់ទងតាមរយៈលេខខ្ញុំបានបាទអរគុណ។